សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំចេញវីដេអូមួយហើយពាក់ព័ន្ធនឹងការដកពេញប៉ោះយកទៅដាំដាក់ក្នុងថង់ដើម្បីឲ្យវាមានផលហើយដើម្បីយើងមានផ្លែដើម្បីយើងប្រមូលផលដោយសារតែខ្ញុំបណ្ដោះប្រហែលជា2ខែជាងហើយធំធំអីហើយយើងនឹងធ្វើការបែងចែកវាដើម្បីឲ្យវាមានផ្លែមានអីហើយឲ្យវាកាន់តែធំហ្នឹងទៀតណាមានស្លឹកកាន់តែច្រើនហើយមានផ្លែកាន់តែច្រើនអញ្ចឹងឥឡូវខ្ញុំធ្វើការបែងចែកដាក់ថង់ហើយធំធំហ្នឹងដើមវិញប៉ោះ2ខែជាងបាទហើយឥឡូវខ្ញុំធ្វើការយកថង់យកថង់នេះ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 ដើម្បីដាក់ដីហើយអាចគោចូលហើយយើងដកពេញប៉ោះយកទៅដាក់ក្នុងថង់ហ្នឹងឥឡូវយើងដាក់ដីហើយអាចគោក្នុងថង់អស់គ្នាឥឡូវខ្ញុំមកក្រោយផ្ទះដើម្បីកាប់ដីដាក់ចូលក្នុងថង់នីមួយៗ។